ជំរាបសួរស្វាគមន៍ត្រឡប់វិញជាមួយវីដេអូថ្មីមួយទៀតផងខ្ញុំថ្ងៃនេះគឺខ្ញុំមកចែករំលែកជាមួយអ្នកនរគ្នាអំពី website មួយដែលខ្ញុំគិតថាវាល្អមែនទែនដែលយើងហៅវាថាជា website AI chatbot GPT ហ្នឹងហើយដែលសប្តាហ៍ថ្ងៃនេះអ្នកគ្រាប់កត់ជាបានដឹងបានល្បីពី website មួយហ្នឹងហើយវាគឺជា AI chatbot ដែលអាចឆ្លើយនឹងសំណួររបស់អ្នកនរគ្នាបានដោយដែលអ្នកគ្រាប់ទៅសួរនៅក្នុង Google ហើយ Google ឆ្លើយសំណួរដល់អ្នកនរគ្នាអញ្ចឹងដែរអញ្ចឹងថ្ងៃនេះយើងមកមើលតើតើអ្វីទៅជា AI chatbot ហើយក្រុមហ៊ុនណាជាអ្នកបង្កើត AI chatbot ដែលមានឈ្មោះថា AI chatbot GPT ហ្នឹងរួមទៅជាមួយនឹងវិធីសាស្ត្រក្នុងការប្រើប្រាស់ហើយខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាថាតើវាមានសមត្ថភាពដល់កម្រិតណាតើវាអាចជំនួសការងារដែលអ្នកគេធ្វើសប្តាហ៍ថ្ងៃបានដែរឬអត់អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលខ្លឹមសារនៃវីដេអូទាំងអស់គ្នាតែម្ដងបាទអូខេមុនយើងទៅដល់វិធីសាស្ត្រក្នុងការប្រើប្រាស់ Chat GPT ឬក៏យើងអាចថា AI Chatbot ដែលមានឈ្មោះ Chat GPT ហ្នឹងយើងមកមើលពីលក្ខណៈពវាត្រួសសិន Chatbot GPT ហ្នឹងដូចអ្នកគេបានដែរពាក្យថា Chatbot មានវាជាកន្លែងដែលឲ្យអ្នកគ្នាសួរហើយវានឹងឆ្លើយតបទៅអ្នកគ្នាវិញដោយ Automatic ដោយវាប្រើប្រាស់ AI Technology Artificial Intelligence ហ្នឹងហើយបញ្ញាប្រឌិតហើយវាមកឆ្លើយឲ្យអ្នកគ្នាហើយខ្ញុំគិតថាវាល្អមែនទែនទីទៀតខ្ញុំមកបង្ហាញពីវិធីសាស្ត្រក្នុងការប្រើប្រាស់ឲ្យអ្នកគ្នាមើល Chat GPT នេះត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនមួយដែលមានឈ្មោះថា Open AI វាគឺជាក្រុមហ៊ុន Startup ខ្ញុំមកប្រាប់អ្នកគ្នាត្រួសបាទ Open AI នេះវាគឺជា Startup ដែលធ្វើការស្រាវជ្រាវទៅលើបញ្ញាប្រឌិតទៅលើការ deploy បាទទៅលើការដាក់AI ហ្នឹងទៅឲ្យអ្នកទូទៅប្រើប្រាស់បើកឲ្យអ្នកទូទៅប្រើប្រាស់ជាសាធារណៈដោយមិនអស់លុយបាទដែលមិនអស់លុយហើយជាឧទាហរណ៍ Chat GPT នេះគឺជា product មួយគឺជាផលិតផលមួយរបស់ក្រុមហ៊ុន Open AI ឲ្យអ្នកគេសាកល្បងតេសបាទសាកល្បងតេសសប្តាហ៍នេះយើងអាចហៅវាថាវានៅ beta ឡើយទេដែលឲ្យអ្នកគេប្រើប្រាស់ free ហើយអ្នកគ្នាក៏អាចជួយបាទអាចជួយ chatbot ហ្នឹងដោយការដាក់ថាចម្លើយរបស់វាត្រូវឬក៏ខុសឬក៏ឲ្យ feedback ទៅវាវិញផងដែរដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅមើល user interface ទៅមើលរបៀបប្រើប្រាស់របស់ Chat GPT តែម្ដងទៅហ្នឹងហើយអញ្ចឹងខ្ញុំបានបើក tab រួចរាល់ហើយបើសិនជាអ្នកគ្នាអត់ទាន់មាន account ទេបាទខ្ញុំនឹងដាក់ link chat.openai.com នេះនៅក្នុង video description អ្នកគេចុចទៅអ្នកគេ sign up បាទ sign up តាមវាទៅវាឲ្យ verify តាម email តាមលេខទូរស័ព្ទដៃគឺដាក់តាមវាទៅនៅពេលអ្នកគ្នាបានមកដល់កន្លែងទំព័រនេះបាទគឺអ្នកគ្នាអាចដាក់live mode ឬក៏ dark mode ក៏បានដែរបាទគឺស្រេចតែអ្នកនរគ្នាអញ្ចឹងខ្ញុំសូមដាក់ live mode ឲ្យចុះហើយខ្ញុំសូម zoom វាបន្តិចបាទសូមជួយឲ្យរៀងធំបន្តិចហើយយើងអាចចុចលើពាក្យ new chat ក៏បានបាទចុចលើពាក្យ new chat ទៅវានឹងមកទំព័រថ្មីបាទអានេះគឺជាឧទាហរណ៍ខ្លះខ្លះនៃសំណួរ explain quantum computing got any creative idea for 10 years old birthday ហ្នឹងហើយអានេះគឺជាឧទាហរណ៍ខ្លះខ្លះនៃការប្រើប្រាស់ជាសំណួរដើម្បីសួរវាអញ្ចឹងខ្ញុំមកបង្ហាញអ្នកគ្នាទេចុះនៅក្នុងនេះខ្ញុំបានសាកល្បងជាភាសាខ្មែររួចដែរខ្ញុំឧទាហរណ៍ខ្ញុំបានសួរថាតើកាក់ Bitcoin ល្អអត់តើសរសេរអក្សរមិនអីចឹងយើងអាចសួរជាភាសាខ្មែរបានផងដែរក៏ប៉ុន្តែចម្លើយរបស់វាបាទចម្លើយរបស់វាគឺមិនត្រឹមត្រូវល្អប៉ុន្មានទេចម្លើយរបស់វាអត់ល្អទេអញ្ចឹងបើសិនជាអ្នកគ្នាដឹងជាភាសាអង់គ្លេសចេះភាសាអង់គ្លេសគឺអ្នកគ្នាឆាតជាភាសាអង់គ្លេសតែម្ដងទៅខ្ញុំគិតថាចម្លើយរបស់វាគឺនឹងធ្វើឲ្យអ្នកគ្នាsurprise តែម្ដងវានឹងធ្វើឲ្យអ្នកគ្នានិយាយពាក្យថា wow តែម្ដងបាទវាគឺខ្លាំងជាង Google ទៅទៀតបើនិយាយចំទៅបើសិនជាខ្ញុំសួរវាបាទឧទាហរណ៍ថាខ្ញុំចង់សួរថាតើ cryptocurrency គឺជាអីគេឧទាហរណ៍តែ channel របស់ខ្ញុំនឹងតាក់ទងនឹង crypto ច្រើនអញ្ចឹងឧទាហរណ៍ខ្ញុំសួរថាតើ cryptocurrency គឺជាអីគេខ្ញុំអាចឆាតតែសួរវាតែម្ដងបាទ what is cryptocurrency បាទណែ what is cryptocurrency វាឆ្លើយឲ្យយើងដោយ automatic តែម្ដងបាទគឺសាហាវមែនទែន cryptocurrency is digital and virtual currency អីជាដើមអញ្ចឹងបើសិនជាអ្នកគ្នាជាអ្នក researcher ឬក៏ជាអ្នកដែលចេះ say blog say អីបាទចង់បានព័ត៌មានទូទៅទាក់ទង cryptocurrency ឬក៏មានចម្ងល់រឿងអីមួយគឺអ្នកគ្នាមិនចាំបាច់ចូលទៅក្នុង Google ក៏បានដែរគឺឆាតសួរវានៅក្នុងអា chatbot របស់វាតែម្ដងវានឹងឆ្លើយឲ្យអ្នកគ្នាម៉ាច់តែម្ដងបាទនិយាយចំទៅចុះខ្ញុំអាចឲ្យវាសរសេរកូដបានផងដែរបើទោះឲ្យខ្ញុំជា programmer ហើយខ្ញុំខ្ជិលសរសេរ API ហ្នឹងហើយខ្ញុំខ្ជិលសរសេរ API អញ្ចឹងខ្ញុំអាចឲ្យវាសរសេរ API ខ្ញុំតែម្ដងក៏បានដែរ get create បាទ API to get request using express.js បាទគឺខ្ញុំអាចសួរវាអញ្ចឹងតែម្ដងថា create API get request using express.js អញ្ចឹងវាប្រាប់យើងបាទ to create an API get request using express.js you can use get method បាទដូចគេបានឃើញហើយអ្នកគ្នាអាច copy បាទឧទាហរណ៍កន្លែងនេះគេថា
constant express require express ឯនេះសម្រាប់អ្នកសរសេរកូដគាត់ប្រកាសជាបានដឹងណាគាត់គាត់ជាបានដឹងហើយហើយយើងអាចដាក់ constant វាមួយមក constant f ស្មើនឹង express ហើយវាអានេះគឺវានឹងឆ្លើយណានៅពេលអ្នកគ្នាវាពាក្យថា local host 3000មក port 3000ទៅបើសិនជាអ្នកគ្នា expose local host ហើយអ្នកគ្នាដាក់ពាក្យ item ទៅវានឹង respond អានេះទៅវិញបាទវានឹង respond ពាក្យនេះទៅវិញអានេះគឺជាឧទាហរណ៍មួយបាទគឺជាឧទាហរណ៍មួយដែលខ្ញុំគិតថាវាល្អមែនតើសម្រាប់អ្នកគាត់ទៅសេកូតគាត់ក៏អាចធ្វើអញ្ចឹងបានអានេះខ្ញុំមិញខ្ញុំបានចុចលើវាអញ្ចឹងវាវាមាន error តិចតួចដោយសារតែអា program នេះវានៅក្នុងជាអាចនិយាយថាជា beta នៅឡើយណាចឹងយើងអាច copy បាទយើងអាច copy code របស់វាក៏បានដែរបាទអានេះយើងអាច copy code នេះយើងអាច copy code នេះមកអានេះវាសរសេរ expose port ឲ្យយើងតែម្ដងគឺ port 3000បាទ port 3000អ្នកគ្នាអាច copy code នេះឲ្យផាសនៅក្នុង Visual Studio Code ទៅឲ្យ run Node.js របស់យើងទៅយើងនឹងអាចប្រើប្រាស់បានតែម្ដងបាទអូខេលួយមែនទែនបាទគឺនិយាយរួមទៅគឺសាហាវតែម្ដងអា chat open ai នេះគឺសាហាវបាទយកចំទៅអូខេហើយកន្លែងនេះគឺអ្នកគ្នាអាចផ្ដាល់បាទផ្ដាល់ជាមេដៃនៅពេលដែលវាឆ្លើយចប់សិនបាទឥឡូវនេះវាអត់ឆ្លើយចប់ទេនៅពេលឆ្លើយចប់អ្នកគ្នាអាចជួយវាណាយើងអាចជួយ contribute ទៅវាបើសិនជាអ្នកគ្នាជួយចិត្តថាចម្លើយដែលអ្នកគ្នាទទួលបាននេះគឺពិតជាត្រឹមត្រូវល្អពិតមែនចូលអ្នកគ្នាឲ្យមេដៃបាទឥឡូវនេះខ្ញុំឲ្យមេដៃហើយ good នឹងឲ្យខ្ញុំឲ្យមេដៃវាបាទខ្ញុំគិតថាវាល្អចម្លើយនេះល្អហើយបើសិនជាបើសិនចម្លើយវាដែលខាងលើនេះខ្ញុំសួរថាតើ cryptocurrency គឺជាអីគេយើងមើលទៅបើសិនថាអត់សូវល្អមែនទេអ្នកគ្នាអាចជួយឲ្យ dislike វាជួយវាបាទថាចម្លើយរបស់វាអត់ទាន់ល្អមែនទេនៅពេលអ្នកគ្នាផ្ដល់ feedback ឲ្យវាល្អឬក៏មិនល្អអា AI បាទ AI ដែលក្រុមហ៊ុន Open AI ហ្នឹងវានឹងដាក់ថាចម្លើយរបស់វាអត់ល្អទេអញ្ចឹងវានឹងធ្វើការ improve វានឹងធ្វើការស្វែងរកចម្លើយណាដែលល្អឲ្យអ្នកគ្នាវិញបាទអូខេហើយខ្ញុំអាចនិយាយបានទៀតបើសិនជាអ្នកគ្នាជាសិស្សរៀនភាសាអង់គ្លេសអញ្ចឹងខ្ញុំខ្ជិលសរសេរបាទខ្ញុំខ្ជិលសរសេរ essay ហ្នឹងហើយជាពិសេសគឺ essay គ្រូខ្ញុំអីហ្នឹងគាត់ដាក់ essay ឲ្យខ្ញុំសរសេរអញ្ចឹងខ្ញុំខ្ជិលសរសេរ essay ខ្ញុំអាចថា write me essay with 500ពាក្យបាទabout climate change សូមទេខ្ញុំឲ្យវាសរសេរ essay ឲ្យខ្ញុំបាទ write me the essay with 500ពាក្យជាមួយនឹង topic ថា climate change ហ្នឹងហើយអញ្ចឹងវានឹងចាប់ដើមសរសេរ essay ឲ្យខ្ញុំតែម្ដងបាទ climate change is a significant ongoing threat to the planet and itinhibited នៅពេលដែលអ្នកគ្នា copy បាទខ្ញុំយកចំទៅបើអ្នកគ្នា copy អា essay នេះពុបទៅ submit ឲ្យគ្រូអ្នកគ្នាជា homework គ្រូគាត់ដាក់ជា homework អញ្ចឹងនៅពេលអ្នកគ្នា copy អានេះទៅឲ្យគ្រូអ្នកគ្នាគ្រូរបស់អ្នកគ្នាប្រកាសជា surprise ខ្លាំងមែនទែនពីព្រោះពាក្យបាទពាក្យនីមួយៗរបៀបប្រើគឺជាពាក្យដែលសិតតែ technical ហើយមួយទៀតគឺពាក្យដែលអាចនិយាយបានថាពាក្យគ្រូគាត់មើលទៅគាត់គិតថាល្អមែនទែនបាទ professional មែនទែនអញ្ចឹងអ្នកគ្នាក៏អាចប្រើប្រាស់វាក្នុងការជួយសរសេរ essay ឲ្យអ្នកគ្នាបាទ500ពាក្យខ្ញុំមិនដឹងថាវាសរសេរបានប៉ុន្មានពាក្យទៅហើយទេបាទណាអញ្ចឹងវាប្រាប់ហើយអូខេចប់ហើយបាទខ្ញុំគិតថាអានេះគឺ500ពាក្យហើយអ្នកគ្នាអាចសាកល្បងបាទ copy ទាំងអស់នេះដាក់វានៅក្នុង Microsoft Word ទៅឲ្យវា count ទៅអ្នកគ្នានឹងឃើញប្រហែលជា500ពាក្យហើយហើយ essay នេះគឺ long term climate change is a significant and ongoing threat to the planet and its inhabitants in complex issue អ្នកគ្នាអាចអានតាមនឹងបានហើយនោះមានចម្លើយសំណួរច្រើនមែនទែនដែលអ្នកគ្នាអាចសួរពីវាបានក៏ប៉ុន្តែរឿងមួយដែលវាអត់អាចធ្វើបានហ្នឹងគឺបើសិនជាអ្នកគ្រាសួរវាឲ្យបង្កើតរូបភាពឲ្យបង្កើតរូបភាពអីមួយហ្នឹងគឺខ្ញុំគិតថាវាដូចជាអត់ទាន់បង្កើតរូបភាពបានទេហ្នឹងហើយអ្នកខ្លះគាត់បានទៅលេង AI ដែលគាត់សរសេរអក្សរទៅឲ្យអា AI នឹងបង្កើតរូបភាពអាហ្នឹងគឺល្អគួរសមមួយផងដែរចាំខ្ញុំអាចនឹងជួយវីដេអូថ្ងៃក្រោយហើយថ្ងៃនេះគឺយើងមកមើលពី Chat GPT នេះខ្លីៗតែប៉ុណ្្នឹងឯងហើយខ្ញុំសង្ឃឹមថាយើងនឹងអាចខ្ញុំនឹងសិក្សាពីវាឲ្យបានច្រើនជាងទៀតហើយបើមានអី function ឬក៏ feature ណាល្អល្អលើសពីហ្នឹងខ្ញុំនឹងមកចែកជាមួយអ្នកគ្នាបន្តបាទឥឡូវនេះបើតាក់ទងទៅជាមួយនឹង cryptocurrency អ្នកគ្នាអាចសួរបានមែនទែនមកច្រើនមែនទែនបើសិនជាអ្នកគ្នាចង់ដឹងបាទអ្នកគ្នា what is Dogecoin អ្នកគ្នាអាចសួរ what is Dogecoin ហ្នឹងទៅវានឹងឆ្លើយឲ្យអ្នកគ្នាតែម្ដងបាទ Dogecoin គឺជាអីគេបើកើតនៅពេលណានៅពេលណីអីហ្នឹងគឺល្អខ្លាំងមែនទែនអញ្ចឹងខ្ញុំគិតថាថ្ងៃអនាគតបើសិនជាខ្ញុំចង់ review កាអីមួយគឺខ្ញុំត្រូវសិក្សា research ក្រៅបាទនៅក្នុង Google ហើយខ្ញុំអាចមកសួរខ្ញុំអាចមកសួរនៅក្នុង chat open AI នេះផងដែរហើយខ្ញុំនឹងយកចំណុចសំខាន់ៗមកចែករំលែកជាមួយអ្នកគ្នាអញ្ចឹងមានន័យថាវាអាចដើរតួជាអ្នក
អ្នកអីគេបាទជាអ្នកនិពន្ធរបស់ខ្ញុំបាទសិនជាខ្ញុំជា creator ជា content creator ហើយវាជាអ្នកនិពន្ធរបស់ខ្ញុំអញ្ចឹងខ្ញុំអាចយក script របស់វាយកវាមកយកចំណុចសំខាន់ៗមកចែករំលែកជាមួយអ្នកគ្នាខ្ញុំគិតថាវាល្អមែនទែនសម្រាប់ content creator អញ្ចឹងសួរទៀតតើបាទសិនជាអ្នកគ្រីជាអ្នកជាតារាចម្រៀងខ្ញុំចង់ច្រៀងបង្កើតបទចម្រៀងជាភាសាអង់គ្លេសណាអញ្ចឹងខ្ញុំអាច say ថា write me romantic songនឹងហើយខ្ញុំឲ្យវាសរសេរ romantic song ឲ្យខ្ញុំពីបទចម្រៀងតាក់ទងនឹង romantic បាទ verse 1បាទវាឲ្យយើងតែម្ដងបាទ romantic song មានន័យគេខ្លះ I wake up every morning thinking about you I cannot wait to see your face បាទអានេះគឺជា lyric របស់វាតែវាបង្កើតឲ្យយើងអ្នកគ្នាអាចអូខេយើងអាចចាំបានហើយណាឥឡូវនេះយើងមាន lyric ហើយយើងមានពាក្យដែលយើងត្រូវច្រៀងហើយយើងអាច copy វាចូលនឹង Microsoft Word ទៀតទៀតយើងឲ្យវានិពន្ធភ្លេងបាទនិពន្ធភ្លេងឲ្យយើងបាទអូខេវាលោតឲ្យយើងតែម្ដងបាទលោតមែនទែនអូខេអានេះគឺជាបានមកបတ်ចម្រៀងហើយបើសិនជាខ្ញុំជាអ្នកចម្រៀងខ្ញុំប្រកាសជាយកអានេះប្រើប្រាស់បានហ្នឹងហើយ and write me the chord ខ្ញុំឲ្យវាសរសេរ chord ឲ្យខ្ញុំបាទនេះអានេះគឺជា chord របស់ខ្ញុំបាទមិញខ្ញុំវាយខុសទេបាទ chord មិនស្អីអញ្ចឹងទេ chord ក៏មិនតែខ្ញុំស្អីខុសក៏វាដឹងដែរបាទវាដឹងថាយើងចង់បានchord ណា he's the chord progression អញ្ចឹងយើងអាចមើលបានបាទអូខេអូវាមាន error តិចតួចបាទអញ្ចឹងយើងអាចសួរវាម្ដងទៀតក៏បានដែរបាទមិនបាច់ភ័យទេវាមាន error អញ្ចឹងបាទគឺខ្ញុំតាមដែលខ្ញុំលេងមកមាន error ខ្លះៗដែរអូខេអញ្ចឹងវានឹងជួយយើងបាទវាថាយើងបានសួរសំណួរតើដែរមិញហ្នឹងវារៀង error បាទ network error ឥឡូវវា load ឲ្យយើងសាកថ្មីបាទអានេះគឺជា chord បើសិនជាអ្នកគ្នាជាអ្នកនិពន្ធភ្លេងអ្នកគាត់ប្រកាសជាដឹងហើយខតមិចមិចហ្នឹងហើយអូខេហើយវាប្រាប់យើងទៀតបាទខតហ្នឹងលេងជាមួយនឹងហ្គីតាលេងជាមួយនឹងអីលេង style របៀបមិចគឺលោតឲ្យយើងតែម្ដងហើយឧទាហរណ៍បើសិនជាខ្ញុំអីគេបើសិនជាខ្ញុំចង់ដឹងថាតើខ្ញុំគួរតែធ្វើ content creator គួរធ្វើ content ក្នុង YouTube អីគេនៅពេលនេះបាទអញ្ចឹង what is hot topicក្រោយនេះខ្ញុំសួរថាតើអ្វីទៅជា topic ដែលខ្ញុំគួរតែបង្កើតវីដេអូអំពីអា topic ហ្នឹងអញ្ចឹងយើងអាចសួរទៅវានឹងឆ្លើយយើងបាទ hot topic បាទ it can be difficult to determine what the hot topic are to create video អញ្ចឹងវានឹងប្រាប់យើងបើសិនជាវាអត់ដឹងទេវានឹងពន្យល់ប្រាប់យើងតែម្ដងបាទអូខេវានឹងប្រាប់ពីរបៀបក្នុងការបង្កើត content ឲ្យយើងហ្នឹងហើយហើយអ្នកគ្នាក៏អាចបាទបើសិនជាយើងសួរសំណួរវាដូចថាខ្ញុំសួរតើដូចខ្វាញ់គឺជាអីហើយយើងអត់ច្បាស់ថាអានេះប្រែថាម៉េចបាទយើងអាច copy មកទាំងអស់តែម្ដងក៏បានយើង copy ទៅហើយយើងដាក់ចូលក្នុង Google Translator វានឹង translate ឲ្យយើងបានហើយបាទដោយសារតែខ្ញុំដូចខ្ញុំបាននិយាយអញ្ចឹងអានេះវាអត់សូវភាសាខ្មែរវាអត់សូវស្គាល់ប៉ុន្មានទេវាអត់សូវប៉ាកែប៉ុន្មានទេបាទភាសាខ្មែរបើភាសាអង់គ្លេសគឺវាប៉ាកែខ្លាំងមែនទែនបាទអា AI chatbot នេះអញ្ចឹងខ្ញុំគិតថាវីដេអូនេះដូចតែប៉ុណ្្នឹងឯងចាំមើល feature ថ្មីៗខ្ញុំមកបង្ហាញអ្នកគ្នាបន្តទៀតហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូល្អៗក្រោយៗទៀតបាទ bye bye